គាត់នឹងចែកតែណាជុំជិតអីគាត់ជុំជិតខ្មែរបងជុំជិតខ្មែរតាបងខ្មែរយើងតាខ្មែរកាត់ដល់វគ្គសុភីឲ្យបងប្អូនយកឲ្យទៅឲ្យទៅតែឥឡូវតែគាត់ចង់បានផលិតផលឡបងជាមួយទីតាំងមិនណាបងណាចង់បានផលិតផលតម្លៃមិនទីតាំងលេចចូលច្បាស់មកកំប៉ុង30ដុល្លារយើងហ្វ្រីជួយបាយជួយបងមកកាត់ចោលណាបងណាហើយសម្រាប់បងបងណាដែលចង់បានជាមួយនឹងរៀងស្អាតរលោងស្រលូនសាយអេសអីបងប្អូនកុំភ្លេចអធិស្ឋានបងអឺ XS បង XS សម្ររបស់យើងមួយកំប៉ុងត្រឹមតែ20ដុល្លារតែបងមួយកំប៉ុងនេះស្រកបាត់បងបងណាដែលមានកឡោធាត់ស្រកដល់ហូជាងអីក៏មានដែរណាបងប្អូនអរគ្នាចាញ៉ិតគាត់ទៀតណាបងប្អូនយើងចង់បានកឡោស្អាតបងសម្រកណាយើងអត់ថ្លៃទេបងប្អូនតម្លៃត្រឹមតែ20ដុល្លារទេសម្រាប់បងបងណាដែលចូលជាតំណាងចែកចាយ192ដុល្លារបងហើយមួយទៀតសម្រាប់បងបងដែលគាត់មានស្បែកខ្មៅខ្លាំងគាត់ចង់ឲ្យស្បែកគាត់ឆាប់សលឿនហើយស្បែកគាត់មានសុខភាពល្អចេញពីខាងក្នុងគាត់អាចជ្រើសរើសប្រើប្រាស់ជាមួយនឹង Collagen Citrate របស់យើងបានដូចគ្នាណាបងឬមួយក៏ស្បែកបងលក្ខណៈថាខ្មៅពីកណ្ដាលហ្មងក៏គាត់អាចសបានដែរបងប្រើជាឈុតគឺកាន់តែល្អចាថ្ងៃមិនអត់ឃើញចេញមក Collagen Citrate យើងគឺសម្រាប់បងបងណាដែលមានបញ្ហាមុនជាប់អាចរួយអីក៏បាត់ដែរណាបងប្អូនអរគ្នាបើសិនជាបងប្អូនចង់ជាឆាប់អីបងប្អូនអាចប្រើប្រាស់ជាមួយនឹងលេចូលចូលមកបាទបងប្អូនអាចប្រើជាឈុតបានណាបើសិនជាបងប្អូនចង់សមករលោងនេះពីកណ្ដាលគាត់អាចប្រើជាឈុតបានឈុតមកឈុតត្រឹមតែ57ដុល្លារ57ដុល្លារយើងមានសាប៊ូម្ដងមានលេចូលចូលមួយមានផលាស៊ីឈូថែន1ណាបងប្អូនអរគ្នាជាពិសេសគឺយើងមានការប្រម៉ូសិនថែមស្ប៉ាមួយព្រមព្រៀងតោះសម្រាប់បងបងណាដែលចង់បានគាត់អាចតែលេខទូរស័ព្ទបងទីតាំងបានណាបងប្អូនអរគ្នាចានិយាយទៅថ្ងៃនេះអេដមីនឆ្លាតខ្លាំងមែនតើឆ្លាតព្រោះដោយសារខ្លាចបងបងគាត់ចង់បានផលិតផលចង់បានផលិតផលប្រើប្រាស់អស់ផលិតផលប្រើប្រាស់អីបងអាចតែលេខទូរស័ព្ទបងជាមួយនឹងទីតាំងយកផលិតផលបានណាឬមួយក៏បង inbox ចូលផេកក៏បានដែរជុំបអចែកដល់ណាស្រាញ់គ្នាដល់ចាក់កងខ្នងអរគុណច្រើនបងអរគុណនិយាយទៅខ្លាចបងប្អូនបាត់អ្នកលក់អូថ្ងៃហ្នឹងអូអញ្ចឹងទៅយើងឆ្លៀតពេលហ្នឹងគឺយើងអាចលក់បានសម្រាប់បងបងណាដែលចង់បានផលិតផលឡបងអាចតែលេខទូរស័ព្ទបងទីតាំងបានបងផលិតផលយើងមិនមែនមានតែប្រមាណមុខទេបងគឺមានច្រើនមុខខ្លាំងមែនទែនបងមិនថាបងប្អូនទិញសាប៊ូកក់សក់ឥឡូវនេះសាប៊ូកក់សក់យើងគឺមានការប្រម៉ូសិនបងមួយដប13ដុល្លារថែមជូនជាមួយនឹងស្ប៉ាសក់មួយព្រមព្រៀងបើសិនជាបងយកជាឈុត26ដុល្លារអសនបងយកជាឈុត26ដុល្លារគឺយើងថែមជូនជាមួយនឹងស្ប៉ាមួយថែមជូនជាមួយនឹងថ្នាំដុសថ្មីមួយបងពិសេសខ្លាំងមែនទែនគឺយើងបានរហូតទៅដល់4មុខណាបងចំណេញចំណេញតែម្ដងនិយាយទៅបងអូនចូលមកខាងក្រុមហ៊ុនចាដាណាមានតែពាក្យចំណេញលើចំណេញមកបើអត់ចំណេញគឺអេដមីនអត់និយាយហ្មងចឹងនិយាយចឹងណាតែបងសេវាគុំចាក់មានធនធានបងសិក្សាតើបងបងណាដែលចង់បានផលិតផលបងហើយបងបងណាដែលចង់បានជាមួយនឹងយើងចង់ដឹងពីចាតដាណាអារម្មណ៍យ៉ាងម៉េចអីយ៉ាងម៉េចចាំយើងជួបជាមួយនឹងអេដមីនទាំងអស់គ្នាធ្វើការសុភាសចាយអញ្ចឹងណាតែសុំសុភាសចាយតែបន្តិចនេះអេដមីនសុំសុភាសចាយព្រោះដោយសារតាឡើងហ្នឹងគឺចាយគាត់រវល់តាថតជាមួយបងបងអញ្ចឹងណាបងបងមកញ៉ាំពីទៀតយើងទៅសួរពីចំណារអារម្មណ៍របស់ចាយដានាទាំងអស់ឥឡូវធ្វើឲ្យចាយគាត់ធ្វើការថតជាមួយនឹងភ្ញៀវកិត្តិយសរបស់យើងសិនណាទៅបែកជើងកាយតែដែរចឹងថ្ងៃនេះគឺអត់ឲ្យបងប្អូនបាត់មុខទេទោះជប់ពាកមេក៏ដែរក៏អេដមីនលក់ដែរចាអេដមីនលក់តាម live ឲ្យបងប្អូនមើលតែម្ដងគឺជាយើងនឹងធ្វើការសុភាមួយចាយណា
បងប្អូនចង់ដឹងពីចំណាប់អារម្មណ៍របស់ចាស់តិចទៀតយើងចូលទៅសភាមួយចាស់ហើយឥឡូវនេះចាស់ក៏ធ្វើការថតជាមួយនឹងបងបងតំណាងចាស់ចាស់របស់យើងអញ្ចឹងណាបងប្អូនទីនេះយើងហៅបងបងតំណាងចាស់ចាស់មកចោះចោះឯងជាមួយថ្ងៃកាមកអស់ដៃតែម្ដងចាស់ហើយទេហើយនេះថ្ងៃកាគឺអស់ដៃតែម្ដងថ្ងៃកាសុំលាំងមកអស់ដៃតែម្ដងចាសំមិនចាស់ single នេះចាស់មានប្តីណាបងប្អូនលាវភាពនៅលាវតើអ្នកណាគេ fan ចាស់ដល់ណាជប់លាវមួយ admin ទាំងអស់គ្នាលាវភាពនៅលាវចែកដំណាងថ្ងៃនេះគឺស្រស់ស្អាតខ្លាំងមែនតើបងប្អូនអាចចូលខមមិនបានណាបងប្អូនបងបងដែលគាត់ចង់ទិញផលិតផលចង់បានជាមួយនឹងផលិតផលអីគឺគាត់អាចទម្លាក់លេខទូរស័ព្ទមកទីតាំងឬក៏គាត់ inbox ចូល page បានធម្មតាណាបងបងព្រោះឲ្យយើងលក់ជារៀងរាល់ថ្ងៃទៅបែបហ្នឹងតាមកម្មវិធីចែកក្រៅក៏យើងក៏លក់ដែរឈុតហ្នឹងគេអត់ពាក់ខ្សែកឯងបងព្រោះនិយាយទៅឈុតមុនបានគេពាក់ខ្សែកគេពាក់ណាំនេះដែរអញ្ចឹងពាក់តាមម៉ូដក្អាចាពាក់តាមម៉ូដក្អាឈុតនេះគេលក្ខណៈថាបើពាក់ខ្សែកមើលមកឆ្កងអញ្ចឹងណាបងគេដាក់ជាមួយកលាស់អាវចេះថាបែងតិចបានអត់អត់ទៅមកដល់បងគាត់សុំតិចបងឡាយកម្មតិចអត់4%គាត់ចេះអត់យ៉ាងទៅបាញ់ចូលទៅថ្ងៃយូរតែលោហ្នឹងឡៃឡៃឡៃសុំបាយនេះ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 នឹងនឹងនឹងអ